កទល់បច្ចុប្បន្ននេះមិនសូវជាមានអ្នកដឹងនោះទេថាចំនួនមុនទាំងយុវជននិងយុវនារីខ្មែរទាំងអស់ស្ទើរតែមានឈាមជ័រជាអ្នកក្លាហានស្រឡាញ់ជាតិមាតុភូមិនិងទឹកដីរហូតហ៊ានពលីជីវិតនៅក្នុងសង្គ្រាមការពារខ្មាំងឈ្លានពានគួរជាទីគោរពនិងលើកតម្កើងមែនទែននៅក្នុងនោះកញ្ញាឌីបវណ្ដារាត្រូវបានជនជាតិខ្មែរចំនួនមុនសម័យសង្គ្រាមឆ្នាំ70ឲ្យឈ្មោះថាជាវីរៈនារីក្លាហានដែលបានពលីជីវិតដោយកាន់កំភ្លើងការ៉ាប៊ីន M2 នៅការពារវិទ្យាល័យភីមរៀបជាមួយនឹងយុវសិស្សប្រមាណជា7នាក់ពេលយកកងវាយឆ្មក់កណ្ដាលអាត្រៀតឆ្នាំ1970ក្រោមការសោកស្ដាយដ៏ធំធេងនៅវីរៈនារីមួយរូបនេះសពរបស់នាងត្រូវបានគេហែមកទីក្រុងភ្នំពេញរួចបូជានៅវិទ្យាល័យក្បាលថ្នល់ហើយសម្បីតែរដ្ឋាភិបាលរបបលន់នល់ក៏បំរុងនឹងបញ្ចេញក្រដាសប្រាក់1000រៀលដែលមានរូបនាងក្នុងវេជំទង់ដើម្បីរំលឹកដល់វីរភាពរបស់នាងផងដែរតែការនោះខាងសហរដ្ឋអាមេរិកបានហាមការបញ្ចេញក្រដាសប្រាក់នេះដើម្បីការពារអតិផរណាកុំឲ្យធ្ងន់ធ្ងរពេកទោះជាយ៉ាងណាក្រដាសប្រាក់នេះត្រូវបានបោះពុម្ពបានសម្រេចនិងចាយវាយបាននៅក្នុងឆ្នាំ1975វិញដោយសារតែគុណបំណាច់របស់នាងពលីកម្មចម្ពោះជាតិរដ្ឋាភិបាលសម័យសាធារណរដ្ឋខ្មែរបានដាក់ឈ្មោះវិថីមួយក្នុងក្រុងភ្នំពេញថាជាវិថីឌៀបសុវណ្ណដារាដែលជាផ្លូវតូចមួយជាប់នឹងវិទ្យាស្ថានវិក្រឹតកាជាតិនិងកឫកអសរខាងជើងជាផ្លូវភ្ជាប់រវាងផ្លូវប៉ាស្ទ័រនិងមហាវិថីព្រះនរោត្តមជិតវិមានឯករាជ្យសព្វថ្ងៃនៅក្នុងនោះដើម្បីឲ្យចង់ដឹងពីប្រវត្តិច្បាស់លោកអ្នកអាចអានប្រលោមលោករបស់លោកតាំងវ៉ាហ្វាដែលជាប្រលោមលោករឿងធ្វើឲ្យដៃយើងញ័របេះដូងយើងរំជួលទឹកភ្នែកហើយឧត្តមគតិយើងនឹងកាន់តែចូលជ្រៅនៅក្នុងសៀវភៅពីប្រវត្តិរបស់វីរៈនារីឌៀបសុវណ្ណដារាគួររំលឹកផងដែរថាសម្បីតែកវីល្បីឈ្មោះលោកម៉ាឡៅពីក៏បានសរសេរចម្រៀងមួយបទអំពីនាងឲ្យលោកស៊ិនស៊ីសមុទ្រច្រៀងដែរដោយបទនេះមានចំណងជើងថាវិញ្ញាណខណ្ឌនាងឌៀបវណ្ដារាឬផ្កាត្របែកព្រៃតែបទនេះបានបាត់បង់ទៅហើយនៅក្នុងសម័យសង្គ្រាមដោយបន្សល់ត្រឹមតែប៉ារ៉ូចម្រៀងនិងអ្នកចេះចាំច្រៀងថតទុកតែប៉ុណ្ណោះក្នុងសង្គមនុងមានឈ្មោះជាស្រីស្រឡាញ់ឯងទាំងដីដូចឌៀបវណ្ដារាវិញ្ញាណនឹកនាងស្រែកផ្ដាំខ្មែរថាសូមជាតិខេមរាសូមឈាមអើយផងរូបនាងស្លាប់ទៅសល់នៅគេឈ្មោះល្បីល្បាញឯងពីរួមផ្ទួកទីរុំបងទុកជាគំរូដល់ញាតិប្អូនបងដើរតាមគុណលោកអ្នកស្មាហាជាតិទាំងចិនយុវជនជំនួនទៅមុខប
ប្រាថ្នាក្តីសុខទុកគេឲ្យញៀនញីកុំឆ្លៀនពៀនកូនខ្មែរពីងឃៀនឲ្យវាបាក់ស្បាតដោយដៃកូនខ្មែររូបនាងស្លាប់ពិតតែចិត្តនាងនៅជួយព្រៀននៃប្រដៅឲ្យខ្លាំងពូកែអបដនគុំណិតដួងចិត្តចាំងខ្សែសូមវិលញៀងបែជួយថែទឹកដីតឹងចិនយុវជនជំនួនទៅមុខប្រាថ្នាក្តីសុខទុកគេឲ្យញៀនញៀកុំឆ្លៀនពៀនកូនខ្មែរពីងឃៀនឲ្យវាបាក់ស្បាតដោយដៃកូនខ្មែររូបនាងស្លាប់ពិតតែចិត្តនាងនៅជួយព្រៀននៃប្រដៅឲ្យខ្លាំងពូកែអបដនគុំណិតដួងចិត្តចាំងខ្សែសូមវិលងៀងបែជួយថែទឹកដីក្នុងសង្គមមនុស្សមានឈ្មោះជាស្រីស្រឡាញ់ញើយទឹងដីដូចឌៀបវណ្ដរាវិញ្ញាណនិខំនាងស្រែកផ្ដាំខ្មែរថាសូមជាតិខេមរាសូមឈាមអើយផងរូបនាងស្លាប់ទៅសល់នៅគេឈ្មោះល្បីល្បាញអើយពីរួមខ្ទួខ្ទីរំពងទុកជាគំរូដល់ញាតិប្អូនបងដើរតាមគុណលោកអ្នកស្មាហាជាតិតឹងចិនយុវជនជំនួនទៅមុខប្រាថ្នាក្តីសុខទុកគេឲ្យញៀនញៀកុំឆ្លៀនពៀនកូនខ្មែរពីងឃៀន
ឲ្យវាបាក់ស្បាតដោយដៃកូនខ្មែររូបនាងស្លាប់ពិត